សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទលោកសានមន្តឿនខ្លះទៅជានេះនាយទាហាននៃកងយោធាពលខេមរភូមិន្ទដែលមានធរណរៈសាជាចុចចុចចុចបាទចង់ដឹងថាជាអ្វីយើងទៅតាមដានទាំងអស់គ្នាលោកចាងវ៉ាងអមបេសេស្ងាត់ស្ងាត់គឺមានមុខងារនៅក្នុងរាជរដ្ឋាភិបាលដែរបាទភ្នំពេញលោកសានបន្ធឿនចាងវ៉ាងកសែតព័ត៌មានសំឡេងស្នេហាជាតិរហស្សនាមអ្នកសារព័ត៌មានអមបេសេគឺត្រូវបានបញ្ចូលទៅក្នុងក្របខ័ណ្ឌខ្លាចទៅជានាយទាហាននៃកងយោធពលខេមរភូមិន្ទនឹងជាជំនួយការស្ថានអង្គរៈផងដែរបាទគឺជំនួយការអង្គរៈសម្តេចវិជ័យសេនាទៀបបាញ់ឧបនាយករដ្ឋមន្ត្រីនៅរដ្ឋមន្ត្រីក្រសួងការពារវាជាតិកាលពីខែតុលាឆ្នាំ2018បានប្រគល់ធរណរៈសាធនវរៈសន័យត្រីជូនលោកសានបន្ទឿនគឺអត្តលេខ170248គឺជំនួយជាជំនួយការបញ្ជាការដ្ឋានអង្គរៈនៅអគ្គបញ្ជាការដ្ឋានផងដែរបាទគឺលោកចាងវ៉ាង ABC សំឡេងស្នេហាជាតិបាទគឺមានងារជាវិរៈសន័យត្រីប្រហែលជាស័ក2ក៏មិនដឹងខ្ញុំអត់ច្បាស់ដែរទៅថ្នាក់វិរៈសន័យត្រីនេះគឺត្រូវនឹងស័កប៉ុន្មាននិងផ្កាយប៉ុន្មានអីនោះបាទគឺលោកចាងវ៉ាងគឺមិនសូវជាអួតនៅថ្នាក់វិរៈសន័យរបស់គាត់នោះទេគឺគាត់អង្គុយតែផឹក ABC ហើយនឹងម៉ោងការងារគឺគាត់ចោះយកព័ត៌មានការងាររបស់គាត់បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាអ្នកនាងចនច័ន្ទលក្ខណាថាមនុស្សមួយចំនួនសម្បូរពេលវិភាគរឿងគេណាស់ហើយចូលចិត្តរញមនុស្សឲ្យចុចចុចចុចបាទចង់ដឹងថាយ៉ាងម៉េចយើងទៅតាមដានទាំងអស់គ្នាទៀតកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនប្រកាសជាបានដឹងមកហើយពាក់ព័ន្ធទៅនឹងរឿងនីតុយដែលលោកគឺជាពិធីករដ៏ល្បីឈ្មោះម្នាក់ប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ក៏បានចេញមុខមកធ្វើការបកស្រាយនៅលើករណីនេះផ្ទាល់តែម្ដងភ្លាមៗនោះអ្នកនាងចនច័ន្ទលក្ខណាក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់លោកអ្នកនាងយ៉ាងដូចនេះថាតាមរយៈការបកស្រាយវីដេអូនេះហើយនៅមានការលើកជាមតិជាច្រើនដែលជាចំណុចអវិជ្ជមានបើគាត់ហ៊ានពិនិត្យទឹកនោមដើម្បីបកស្រាយបញ្ជាក់ការពិតឲ្យបងប្អូនដែលចង់ដឹងរឿងរបស់គេអស់ចិត្តតើបងប្អូនមានអ្វីឲ្យគាត់វិញឲ្យលុយគាត់ឲ្យផ្ទះគាត់ឲ្យការងារមានប្រាក់ខែទៅដល់គាត់ឬខ្ញុំមិនកាន់ជើងនឹងគ្រប់គ្រងលើកទឹកចិត្តអ្នកប្រើប្រាស់គ្រឿងញៀននោះទេតែខ្ញុំនិយាយតាមការបកស្រាយរបស់គាត់គឺគាត់បាននិយាយហើយតែមតិមនុស្សមួយចំនួនគឺចូលចិត្តដេញជើងនិងជន់គេណាស់តាមរយៈរឿងរ៉ាវមួយចំនួនកន្លងមកគឺបើបុគ្គលណាម្នាក់ធ្វើអ្វីមួយឆ្គាំឆ្គងហើយបុគ្គលនោះបានបកស្រាយសំទោសជាសាធារណៈគឺនៅតែឃើញថាមានមតិជាច្រើនដែលមិនទទួលស្គាល់និងយល់ព្រមនឹងការសំទោសទាំងនោះគួរបញ្ជាក់ផងដែរថាប្រជាជនយើងមួយចំនួនគឺគ្មានការអធ្យាស្រ័យជនណាមានកំហុសដែលដឹងខុសនោះទេសុថាពួកអ្នកជាអវ័យបានជាត្រូវបញ្ជាឲ្យគេធ្វើតាមការចង់របស់ខ្លួនបាទទំនេរណាស់មនុស្សមួយចំនួនសម្បូរពេលវិភាគរឿងគេណាស់ហើយចូលចិត្តរញមនុស្សឲ្យស្លាប់ផងដែរបាទនេះគឺជាការលើកឡើងរបស់អ្នកនាងចនច័ន្ទលក្ខណាដែលបានបង្ហោះភ្ជាប់ជាមួយនឹងរូបរបស់លោកអឹងរដ្ឋាដែលហៅថាតុយនោះដែលគាត់បាននិយាយទៅកាន់អ្នកគាំទ្រជាច្រើននិងអ្នកដែលបញ្ចេញមតិជាច្រើនដែលមិនព្រមទទួលយកនឹងការសុំទោសនិងការបកស្រាយរបស់គាត់
បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តពិការដៃតែពិការតែមិនពិការចិត្តនឹងឆន្ទៈមានជីវិតគឺមានការតស៊ូបុរសពិការដៃទាំងពីរជាបុគ្គលិកដឹកអាហារលក់បង្ហាញពីជីវិតនិងរបៀបរស់នៅក្នុងការជាអ្នកដឹកអីវ៉ាន់លក់បាទម៉ាឡេស៊ីឆាកជីវិតរបស់មនុស្សម្នាក់ម្នាក់គឺកើតមកមានជីវភាពមិនដូចគ្នានោះទេអ្នកខ្លះគឺក្រអ្នកខ្លះគឺមានឯខ្លះទៀតក៏មិនមានកាយឬក៏អវជីវៈពេញលេញនោះទេប៉ុន្តែយ៉ាងណាមិញសុភាសិតមួយឃ្លាបានពោលថាមានជីវិតគឺមានការតស៊ូពិតជាត្រឹមត្រូវណាស់នេះបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មានវូបបានឲ្យដឹងថាបុរសម្នាក់ពិការដៃទាំងពីរនឹងជាអ្នកចែកចាយម្ហូបអាហារតាមផ្លូវសាធារណៈឲ្យអតិថិជនតាមផ្ទះអាចជាឧបសគ្គដែលអ្នកត្រូវក្លាហានពុះពៀរនិងជំនាញក្នុងការបើកបរនៅលើផ្លូវសាធារណៈផងដែរប៉ុន្តែបើយើងនិយាយពីបរិសពិការដៃទាំងពីរនេះវិញបើទោះបីជាគាត់ពិការមែនតែគាត់គឺមិនពិការទឹកចិត្តនិងឆន្ទៈនៅក្នុងការតស៊ូរបស់គាត់ទេយ៉ាងណាមិញនោះការតស៊ូនៅក្នុងឆាកជីវិតនិងខំធ្វើការដើម្បីរកប្រាក់មកចិញ្ចឹមជីវិតដោយមិនបានប្រព្រឹត្តនៅទង្វើដែលសង្គមមិនពេញចិត្តឡើយបុរសពិការដៃទាំងពីរនេះគាត់តែងតែធ្វើការជាអ្នកដឹកអាហារលក់ប្រចាំដោយបានបើកបរយ៉ាងស្ទាត់ជំនាញនិងរហ័សរហួននៅក្នុងការងាររបស់គាត់ប្រកបទៅដោយការទទួលខុសត្រូវសុភាសិតមួយឃ្លាទៀតបានពោលថាមានជីវិតគឺមានការតស៊ូពិការដៃតែមិនពិការទឹកចិត្តនិងឆន្ទៈនោះឡើយបាទគឺគាត់បានតស៊ូមែនតើគាត់ពិការដៃទាំងពីរប៉ុន្តែគាត់អាចបើកម៉ូតូដឹកអីវ៉ាន់ឲ្យភ្ញៀវគឺគាត់ជាបុគ្គលិកដឹកអីវ៉ាន់តាមអនឡាញបាទគឺគាត់ពិការដៃប៉ុន្តែគាត់អាចបើកម៉ូតូទាំងសងខាងបានគឺមិនដឹងថាគាត់បើកយ៉ាងម៉េចដែរគឺយើងមិនដឹងច្បាស់ប៉ុន្តែពិការដៃទាំងពីរគឺពិបាកនឹងចាប់ហ្វ្រាំងគឺពិតជាពិបាកប៉ុន្តែគាត់នៅតែតស៊ូធ្វើវាឲ្យបានបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់ផងដែរញាក់សាច់ស្ទើរតែមិនជឿទេថាបទចម្រៀងមួយបទនេះរបស់នាងប្រកុនធាផ្ទុះការគាំទ្រទស្សនារហូតដល់មានចំនួនច្រើនបែបនេះអតីតបេក្ខភាពនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី2នាងប្រកុនធាដែលពេលនេះនាងបានធ្វើឲ្យទស្សនិកជនច្រើនអ្នកមានការភ្ញាក់ផ្អើលជាខ្លាំងជាមួយនឹងទឹកដមសំនៀងរបស់នាងព្រមជាមួយនឹងការដាក់នៅមនោសញ្ចេតនាជាខ្លាំងនៅក្នុងបទចម្រៀងមួយដែលប្អូនស្រីយកមកប្រឡងគឺបាត់ម៉ែដែលបាត់ចម្រៀងមួយនេះគឺបានធ្វើឲ្យគណៈកម្មការអបសុគន្ធកញ្ញារហូតទៅដល់ស្រក់ទឹកភ្នែកមិនដឹងខ្លួនថែមទៀតផងហើយស្រាប់តែពេលថ្មីថ្មីនេះគឺរឹតតែមានការភ្ញាក់ផ្អើលជាខ្លាំងមួយក្រោយពេលបានដឹងថាបាត់ចម្រៀងរបស់នាងគឺមានការផ្ទុះឡើងសារជាថ្មីបន្ទាប់ពីបង្ហោះនៅក្នុង YouTube Channel គឺជាផ្លូវការរបស់ផលិតកម្ម Sunday ដោយបទចម្រៀងមួយបទនេះគឺមានចំណងជើងថាបេះដូងចេះស្រវឹងហើយបទមួយនេះគឺធ្វើការបង្ហោះតាំងពីថ្ងៃទី23ខែធ្នូឆ្នាំ2017តែនៅតែពីរោះព្រមទាំងមានអ្នកទស្សនាសឹងតែនឹកស្មានមិនដល់ដែលមានចំនួនរហូតទៅដល់14លានដងគិតត្រឹមថ្ងៃនេះដូច្នេះគឺដើម្បីជ្រាបកាន់តែច្បាស់គឺថាមួយបទនេះពីរោះយ៉ាងណាគឺប្រិយមិត្តអាចធ្វើការទស្សនានៅក្នុង Channel របស់ Channel YouTube របស់ Sunday បាទគឺមានបង្ហោះរបស់បទចម្រៀងរបស់គាត់ផងដែរបាទគឺ14លាន view ជាងហើយគឺច្រើនមែនតែន
បាទគឺគាត់ជាអតីតបេក្ខភាពប្រឡង Cambodia Idol រដូវកាលទី2ដែលល្បីនៅបទចម្រៀងមួយបទរបស់តារាចម្រៀងនៅស្មីហងមាសដែរនោះគឺបទម៉ែបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង4នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យសូមអភ័យទោសដល់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា